ក្រោយឃើញគេរិះគន់ច្រើនពេកម្ដាយតារាចម្រៀងរ៉េបងួនច័ន្ទដេវីតបានដាក់មួយឃ្លាទៅកាន់អ្នករិះគន់អានហើយចុកឈាមតែម្ដង រំពេញដោយដែលបងប្អូនជាច្រើនបានដឹងហើយថាកាលពីពេលថ្មីៗនេះតារាចម្រៀងរ៉េបងក់លោកងួនច័ន្ទដេវីតកាន់តែមានឈ្មោះល្បីល្បាញនិងមានអ្នកគាំទ្រជាច្រើនដោយបានទិញរថយន្តសេរីទំនើបមួយគ្រឿងម៉ាករ៉ូសរ៉យហ្គោសយ៉ាងថ្មីស្រឡាងជូនដល់តារាចម្រៀងកញ្ញាទេពប្រឹកធ្វើឲ្យហ្វេនៗនិងមហាជនអ្នកគាំទ្របិទជាមានភាពភ្ញាក់ផ្អើលមែនទែនព្រោះតែតម្លៃឡានមួយនេះមិនថោកនោះទេ បន្ទាប់ពីទទួលបានកាដូគូស្នេហ៍រួចហើយក៏មានមតិខ្លះក៏បញ្ជាក់មតិខ្លះក៏មិនបញ្ជាក់បានរិះគន់ពីមាត់មួយទៅមាត់មួយតាមរយៈការចូលទៅខមមិនធ្វើឲ្យលោកជីដេវីតបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថាខ្ញុំដើរមកដល់លើផ្លូវនេះយូរមកហើយពាក្យស្អីក៏ខ្ញុំធ្លាប់ជួបដែរហើយត្រឹមតែពាក្យឥតប្រយោជន៍ប៉ុន្មានម៉ាត់ ចង់ឲ្យខ្ញុំបាក់ទឹកចិត្តនោះគឺមិនបានទេសុំទោសអែបគៀនទៅហាហាខ្ញុំគិតថាแฟนខ្ញុំមានមោទនភាពណាស់រីករាយណាស់នៅលទ្ធផលដែលខ្ញុំទទួលបានចឹងបានជាគេនិយាយប្រាប់ខ្ញុំថាមនុស្សដែលស្រឡាញ់យើងគេអបអរអ្នកដែលស្អប់យើងគឺគេខំប្រឹងជន់យើងទាំងបេះដូងគេកំពុងខ្ទេចខ្ទាំទៅហើយម្យ៉ាងវិញទៀត អ្នកស្អប់ខ្ញុំក៏មិនចាំបាច់អីមករវល់នឹងខ្ញុំទេព្រោះខ្ញុំមិនដែលបានកឹកពីអ្នកតែបើអ្នកស្រឡាញ់ចូលមកជប់លៀងទេបើប្រឹកជិះទៅអូនចាំបងទុកលុយឲ្យចាក់សាំងនឹងហូបបាយពេលព្រឹកហាហាដោយឃើញការរិះគន់ទៅលើកូនប្រុសលើបណ្ដាញសង្គមពេញៗមាត់ទាំងដែលទាំងនោះគឺជាលុយរបស់គេសោះក៏មានមនុស្សមួយចំនួន មាត់មិនល្អចិត្តមិនល្អចេញមកធ្វើការវិញ្ញាណពីពេញបណ្ដាញសង្គម Facebook ធ្វើឲ្យម្ដាយតារាប្រុសរូបនេះចេញមកបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនថាម៉ែមិនអាចហាមឃាត់មាត់អ្នកដទៃមិនឲ្យនិយាយនិងវិភាគជីវិតរបស់ពួកយើងបានទេតែម៉ែអាចហាមចិត្តខ្លួនឯងមិនឲ្យខឹងក្រោធនៅអ្វីដែលបានឮម៉ែមានមោទនភាពដែលមានកូនប្រុសដ៏ល្អបំផុត ម៉ែរងចាំកូនត្រឡប់មកវិញជាមួយនឹងកិត្តិយសនិងសេចក្តីថ្លៃថ្នូរដែលជួនកាលអ្នកដែលចង់ធ្វើក៏គ្មានឱកាសធ្វើពួកយើងទាំងអស់គ្នារងចាំកូនបាទប្រិមិត្តនេះគឺការបង្ហោះសាររបស់ម្ដាយបាទលោកងួនច័ន្ទដេវីតបាទតាក់ទងនឹងមតិរិះគន់ថារថយន្តនឹងទិញបង់រំលោះអីបាទខ្ចីលុយអីចឹងទៅបាទ